បាទសូមគោរពនិងជម្រាបសួរត្រល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាខណៈនេះដែរខ្ញុំមកលោកយើងនៅអត្តបទព្រមានថ្មីមេត្រីហើយដែលមានចំណងជើងថារល្អណាស់ទីបំផុតការរុះរើលទ្ធផលស្ទើរ 100%បានប្រកាសឲ្យរុះរើផ្ទះបណ្ដែតទឹកអាណត្តិបតីក្នុងភូមិសាស្រ្តសង្កាត់វាលស្បូវបាទសង្កាត់ព្រែកឯងបាទសង្កាត់ក្បាលកោះស្ថិតតាមដងទន្លេមេគង្គក្រោមនៃខណ្ឌច្បារអំពើត្រូវបានរុះរើស្ទើរតែ 100%នៅក្នុងភូមិសាស្រ្តសង្កាត់ច្បារអំពើទី2សង្កាត់ព្រែកប្រែសង្កាត់ព្រែកថ្មីនៅសេះសល់ប៉ុន្តែពួកគេក៏បានរុះរើបណ្ដាបណ្ដាបានជាច្រើនហើយផងដែរករណីនេះបើនរណារឹងរួសអាជ្ញាធរនឹងកសាងសំណុំរឿងបញ្ជូនទៅតុលាការដោះស្រាយតាមច្បាប់បាទកន្លងមកអាជ្ញាធរសង្កេតឃើញជនឆ្លៀតឱកាសនិយម មួយចំនួនបានលួចធ្វើបាយចិញ្ចឹមត្រីផ្ទះបណ្ដែតនិងសំណង់មិនរៀបរយលើផ្ទៃទន្លេជាពិសេសកន្លែងខ្លះក៏ប្រែជាកន្លែងស្នាក់នៅបាទខុសច្បាប់យ៉ាងអាណត្តិបតីបើតាមលោកខួងស្រេងបញ្ជាឲ្យអ្នកបាទទាំងអស់នេះបង្កឲ្យបាត់បង់សណ្ដាប់ធ្នាប់ប៉ះពាល់ដល់ផ្លូវបាទនាវាចរនិងប្រព័ន្ធបាទអេកូឡូស៊ីមានចរន្តទឹកហូរបាទគោ ក្រាក់ជាដើមទន្ទឹមនឹងនេះការដាក់ចំណីត្រីនិងបញ្ចេញកាកសំណល់របស់មនុស្សពាសពេញបាទពាសវាលពាសការក្នុងទន្លេធ្វើឲ្យប៉ះពាល់ដល់ជីវៈចម្រុះក្នុងទឹកយ៉ាងធ្ងន់ធ្ងរពិសេសគុណភាពទឹកបំពុលបរិស្ថានព្រមទាំងសុខភាពពលរដ្ឋដែលប្រើប្រាស់ទឹកមិនស្អាតផងដែរដោយការដែលបានគ្រងទុកនៅថ្ងៃទី12ខែមិថុនាឆ្នាំ2021កម្លាំងអាជ្ញាធរចម្រុះខណ្ឌច្បារអំពើមាននគរបាលកម្លាំងកងរាជអាវុធហត្ថនិងអាជ្ញាធរ សង្កាត់ពាក់ព័ន្ធជាច្រើនបានចុះរដ្ឋបាលទ្រង់ទ្រាយធំក្នុងការរុះរើទៅនឹងផ្ទះបណ្ដែតបែបចិញ្ចឹមត្រីផ្ទះទូកតូចៗនិងសំណង់មិនរៀបរយទាំងអស់នៅតាមដងទន្លេក្នុងភូមិសាស្រ្តខណ្ឌច្បារអំពើហើយជាលទ្ធផលបងប្អូនរស់នៅតំបន់ដងទន្លេបានរួមសហការជាមួយក្រុមអាជ្ញាធរបានមានការរៀបរៀងឬការຕົកមិនសុខចិត្តនឹងការអនុវត្តឡើយដោយពួកគេបានរុះរើដោយខ្លួន ឯងបើហើយកម្លាំងអាជ្ញាធរមានសមត្ថកិច្ចបានចូលរួមជាកម្លាំងបន្ថែមក្នុងការរុះរើឲ្យបានលឿនបំផុតផងដែរបើអញ្ចឹងសម្រាប់អត្ថបទព្រមានេះក៏មានតែប៉ុណ្ណឹងជាចុងក្រោយខ្ញុំបាទសូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា